សូមពុកម៉ែបងប្អូនជួយ Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវហោរាសាស្ត្រព្រមទាំងការទូទាយជាមួយខ្ញុំបាទទាំងអស់គ្នាជារៀងរាល់ថ្ងៃខ្ញុំបាទសូមធ្វើការលំអរកាយគោរពនិងជម្រាបសួរទៅដល់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តពុកម៉ែបងប្អូនទូទាំងសនិជជនទាំងអស់គ្នាដែលតែងតែនិយមតាមដានស្ដាប់នៅការទូទាយនៅនីតិហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំទេរ៉ាពីជាមួយយើងខ្ញុំនៅតាមបណ្ដាសង្គម YouTube និងតាម Facebook ក្តីទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អាននៅក្នុងថ្ងៃនេះយើងវិលជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងនីតិហោរាសាស្ត្រប្រចាំថ្ងៃបាទឆ្នាំទាំង12បាទនៅវេលាថ្ងៃពុធបាទនៅក្នុងថ្ងៃនេះសូមជូនពរពុកម៉ែបងប្អូនទីណាធ្វើដំណើរប្រកបកិច្ចការងារទីជិតទីឆ្ងាយជួបតែសេចក្តីសុខសំណាងល្អប្រកបកិច្ចការងារអ្វីបានលទ្ធផលល្អប្រសើរបើមានបញ្ហាលំបាកអ្វីមួយមករេស្ទះរាល់ការដំណើរការរបស់អស់លោកអ្នកនោះទេតែបានភាពជោគជ័យហើយនៅក្នុងថ្ងៃនេះបាទអស់លោកនេះដែលកើតនៅក្នុងឆ្នាំវកក្នុងឆ្នាំខាលឆ្នាំ12នេះមិនសូវត្រូវគ្នាទេសូមមេត្តាការប្រុងប្រយ័ត្នប្រយែងនិងយកចិត្តទុកដាក់ចំពោះគ្នាបានខ្ពស់ទើបជាការល្អប្រសើរបាទហើយនៅក្នុងមួយថ្ងៃនេះផងដែរគឺទិវាចរគឺស្ថិតនៅត្រង់ខ្លួនទេវតាឲ្យឬបើថ្ងៃសង់ផ្ទះធ្វើដំណើរកំសាន្តជួញប្រែរកស៊ីពីហ៊ុនអ្វីមួយគឺល្អប្រសើរណាស់មិនមែនបញ្ហាលំបាកអ្វីមួយបាទមករាំងស្ទះរារួរាល់ការដំណើរការរបស់អស់លោកអ្នកនោះទេតែបានភាពជោគជ័យសំណាងល្អសុខសុវត្ថិភាពទាំងអស់គ្នាហើយនៅក្នុងថ្ងៃនេះបើមានការរកស៊ីភូនអ្វីមួយគឺល្អប្រសើរណាស់មិនមានផលលំបាករេស្ទេនោះឡើយហើយបើមានសត្រូវមកពីមុខក៏សូមឲ្យរំលងមកមកពីក្រោយខ្នងនឹងវិនាសបើមានអ្នកណាប៉ោះក្រំលើរូបនេះនឹងធ្លាក់ទៅលើរូបគេការប៉មប្រាថ្នាទុយធំក្តីតែងបានសម្រេចដោយក្តីបំណងប៉មប្រាថ្នាអាយុយឺនយូរប្រកបកិច្ចការងារបាននូវផលិតផលល្អប្រសើរបាទជាបន្តមកទីនេះទីនេះចំពោះការមើលក្បួនបាត់ទិសវិញម្ដងក្នុងការបាត់ចេញដំណើរប្រកបបាត់ការងាររកស៊ីជួញដូរទីនេះទីចិត្តទីឆ្ងាយដើម្បីទទួលបានជោគជ័យសិរីសួស្តីជ័យមង្គលសំណាងល្អសុខសុវត្ថិភាពទាំងអស់គ្នាបាននៅក្នុងវេលាបាត់ថ្ងៃពុធនេះសូមប្រិយមិត្តពុកម៉ែបងប្អូនទូទាំងសនិជជនទាំងអស់គ្នាធ្វើដំណើរកម្សាន្តប្រកបការងារសូមប្រកាន់យកទិសខាងកើតគឺជាទិសបេះដូងរស់លោកអ្នកធ្វើអ្វីមួយតែងតែទទួលបានជោគជ័យនិងសំណាងល្អប៉ុន្តែលោកអ្នកមិនគួរចោលយត្រាទៅទិសខាងលិចឡើយគឺជាទិសបេះដូងស្លាប់លោកអ្នកធ្វើអ្វីមួយមិនសូវគប់ប្រសើរឡើយចំពោះការមើលក្បួនទំនាយចេឬក្នុងការអង្គុយក្នុងពិធីរៀបមង្គលការពិធីសែនព្រេងនិងលេងល្បែងស៊ីសងដើម្បីទទួលបានជោគជ័យសិរីសួស្តីជ័យមង្គលសំណាងល្អសុខសុវត្ថិភាពដល់គ្នាផងដែរនោះបាននៅក្នុងវេលាថ្ងៃពុធនេះសូមអរលោកអ្នកធ្វើការអង្គុយទៅទិសនិរដីទើបមានជោគជ័យនិងសំណាងល្អបន្តមកលោកអ្នកបែរមុខត្រកទិសពីយប់ទើបមានជោគជ័យនិងសំណាងល្អស្ពង្គលក្នុងក្រុមគ្រួសារទាំងអស់គ្នាចំពោះការមើលក្បួនកាកបាទយាមក្រឡាដែលលោកបុរាណបានចងក្រងក្បួនយាមកាឡានេះដើម្បីទុកប្រើសម្រាប់កូនចៅចំនួនក្រោយក្នុងការជិះដំណើរប្រកបការងាររកស៊ីជួញដូរទីជិតទីឆ្ងាយដើម្បីទទួលបានជោគជ័យសិរីសួស្តីជ័យមង្គលសំណាងល្អអ្វីមួយនោះនៅក្នុងថ្ងៃនេះសូមអរលោកអ្នកអនុវត្តទៅតាមក្បួនយាមកាឡានេះជាមួយយើងខ្ញុំនឹងមានប្រសិទ្ធភាពខ្ពស់ឥឡូវនេះកុំឲ្យខាតពេលសូមចាប់ផ្ដើមតាមដានស្ដាប់ជាមួយយើងខ្ញុំទាំងអស់គ្នាដូចតទៅចំពោះការជិះដំណើរម៉ោងយប់ព្រឹកចាប់ពីម៉ោង1រងាវរហូតដល់ម៉ោង6:30នាទីព្រឹកបាត់គឺជាម៉ោងបាត់ផ្នត់សូមានន័យថាទទេសុនឈឹងលោកអ្នកធ្វើអ្វីមួយមិនជួបគ្រូឡើយហើយលោកអ្នកក៏មិនជួបនៅសំណាងអ្វីមួយនោះទេនៅក្នុងចន្លោះម៉ោងនេះចំពោះការជិះដំណើរម៉ោងពេញពន្លឺចាប់ពីម៉ោង6:30រហូតដល់ម៉ោង11:00បាទគឺជាម៉ោង02មានន័យថាជាម៉ោងសុកសានរាល់ការប្រកបការងារអ្វីនឹងបាននៅលទ្ធផលល្អប្រសើរមិនមានបញ្ហាធំដុំអ្វីមួយមករៀងស្ទះនោះទេចំពោះការជាដំណើរម៉ោងមួយថ្ងៃត្រង់ចាប់ពីម៉ោង11:00រហូតដល់ម៉ោង2:00បាទគឺជាម៉ោងបាទ04មានន័យថាជាម៉ោងស្វាសុកសានជោគជ័យល្អបរិបូរណ៍មិនមានបញ្ហាលំបាកអ្វីមួយមករេស្ទះរ៉ារួលរាល់ការដំណើរកិច្ចការងាររបស់អស់លោកអ្នកនោះទេតែងបានភាពជោគជ័យល្អប្រសើរទាំងអស់គ្នាតែម្ដងនៅក្នុងថ្ងៃនេះចំពោះការជាដំណើរម៉ោងរសៀលចាប់ពីម៉ោង2:00រហូតដល់ម៉ោងបាទ5:00គឺជាម៉ោងបាទផ្នត់សូមានន័យថាទទេសុនឈឹងលោកអ្នកធ្វើអ្វីមួយមិនជួបគ្រោះឡើយហើយលោកអ្នកក៏មិនជួបនៅសំណាងអ្វីមួយនោះទេក្នុងចន្លោះម៉ោងនេះចំពោះការជាដំណើរម៉ោងល្ងាចយប់ចាប់ពីម៉ោង5:00រហូតដល់ម៉ោងចូលគេងបាទគឺជាម៉ោងបាទកាក់ក្បាតមានន័យថាលោកអ្នកធ្វើអ្វីមួយនឹងកើតនៅក្តីអន្តរាយសូមលោកអ្នកទុករបររបរបានរបៀបរៀបរយដើម្បីជៀសវាងកុំឲ្យមានរឿងរ៉ាវអាក្រក់ដល់ប្រការណាមួយកើតឡើងហើយបើមានសត្រូវមកពីមុខសូមឲ្យរំលងមកពីក្រោយខ្នងសូមឲ្យវិនាសបើមាននរណាប៉ោះក្រំលើរូបនេះនឹងធ្លាក់លើរូបគេការប៉ងប្រាថ្នាទុយធំក្តីតែមិនសម្រេចដោយក្តីបំណងប៉ងប្រាថ្នាទាំងអស់គ្នា បាទប្រិមត្តបងប្អូនទូទាំងសនិកជនអស់គ្នាទាំងដែលបានតាមដានស្ដាប់នៅការទូទីនៅនីតិនៃការក្បួនទូទីជាមួយចំនួនជាមួយយើងខ្ញុំនៅក្នុងថ្ងៃនេះឥឡូវនេះសូមមកបន្តការតាមដានស្ដាប់នៅនីតិហរសាស្ត្រប្រចាំថ្ងៃឆ្នាំទី12តើនៅក្នុងថ្ងៃនេះវិស័យរបស់លោកអ្នកនឹងមានការប្រែប្រួលទៅជាយ៉ាងណានោះសូមតាមដានស្ដាប់ជាមួយយើងខ្ញុំហើយមុននឹងស្ដាប់ខ្ញុំបានក៏សូមបួងសួងទៅដល់គ្រប់ធម៌សាសិទ្ធផលនៅពូនៅមាននៅក្នុងលោកសូមតាមថែរក្សាលោកនេះដែលកើតនៅក្នុងបាត់ឆ្នាំទី12សូមរកស៊ីបានជោគជ័យសំណាងល្អទាំងអស់គ្នាតែម្ដងឥឡូវនេះកុំឲ្យខាតពេលសូមលោកអ្នកមករីរីស្ដាប់ជំនឿខ្ញុំនៅហរសាប្រចាំថ្ងៃឆ្នាំទី12នៅក្នុងវេលាថ្ងៃពុធនេះដូចតទៅបាទទីនេះទីនេះជួបដល់ពុកម៉ែបងប្អូនប្រិយមិត្តទូទាំងសនិកទាំងអស់គ្នាដែលកើតនៅក្នុងឆ្នាំជោគជ័យជាតែរិស័យរបស់លោកអ្នកបាននៅក្នុងបាទថ្ងៃនេះឃើញថាល្អជាមកភ្ជុំបាននៅក្នុងថ្ងៃនេះឌូរិស័យរបស់លោកអ្នកបានល្អជាមកភ្ជុំដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលនូវភាពជោគជ័យល្អប្រសើរមួយចំនួនត្រឡប់មកវិញមិនមានបញ្ហាអាក្រក់លំបាកណាមួយមករិញស្ទះរាល់ការងារនោះទេតែងបានភាពជោគជ័យល្អប្រសើរហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែស្ដីសុខសេមសានដោយសមមួយដងហើយរេបញ្ញាស្នេហ៍ប្រស្រីក៏មានភាពល្អចំពោះគ្នាណាស់មិនមានរឿងរ៉ាវកើតឡើងនោះទេហើយសូមលោកអ្នកខមមិនលេខសំណាងគឺលេខ999ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរហើយជាបន្តមកទីនេះចំណល់អលនីរិកើនៅក្នុងឆ្នាំឆ្លូវជោគជាតារិស័យរបស់អលនីនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាទនៅក្នុងថ្ងៃនេះឌួរិស័យរបស់អ្នកបានងើបឡើងខ្ពស់ដូច្នេះលោកអ្នកធ្វើអ្វីមួយតែងតែសម្រេចបាននូវភាពជោគជ័យល្អប្រសើរមួយចំនួនត្រឡប់បានមកវិញមិនមានបញ្ហាអាក្រក់ណាមួយមកកើតឡើងនោះទេតែមកភាពជោគជ័យល្អប្រសើរហើយការរកស៊ីផ្លូវទឹកផ្លូវគោផ្លូវកាសក្តីក៏ទទួលបានផលកម្រៃក្រនេះទីពេញចិត្តមិនមានឧបសគ្គរេស្ទេនោះទេហើយប៉ុន្តែសូមលោកអ្នកបាទកុំភ្លេចបាទខមមិនលេខសំណាងគឺលេខ168ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរណាស់នៅក្នុងថ្ងៃនេះបាទជាបន្តមកទីនេះចំណល់អលូនីដេកើនៅក្នុងមាត់ឆ្នាំខាលជោគជតារិស័យនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាទនៅក្នុងថ្ងៃនេះដោយសាររូរិស័យបានងើបឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយតែងតែទទួលបាននូវភាពជោគជ័យបាទល្អប្រសើរមួយចំនួនត្រឡប់មកវិញមិនមានបញ្ហាលំបាកអាក្រក់ណាមួយមករេស្ទីនោះទេតែមកភាពជោគជ័យល្អប្រសើរហើយនៅក្នុងថ្ងៃនេះលោកអ្នកបើធ្វើស្រែចម្ការច្បារដំណាំក៏ទទួលបាននូវផលល្អប្រសើរណាស់មិនមានឧបសគ្គរេស្ទេនោះទេហើយបើការរកស៊ីផ្លូវទឹកផ្លូវគោកផ្លូវកាសក្តីក៏បាទតែងតែទទួលបាននូវផលកម្រៃក្រនីទីពេញចិត្តមិនមានបញ្ហានោះឡើយហើយនៅក្នុងថ្ងៃនេះសូមលោកអ្នកខមមិនលេខសំណាងគឺលេខ555ទេណាដែលជាលេខសំណាងហុងស៊ុយល្អប្រសើរណាស់នៅក្នុងថ្ងៃនេះបាទជាបន្តមកទីនេះចំណល់អលូនីដេកើនៅក្នុងឆ្នាំថោះចុះជាតារិស័យនៅក្នុងថ្ងៃនេះឃើញថាល្អជាមធ្យមបាទនៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកឃើញថាមានការរីកចម្រើនលូតលាស់សន្សំសន្សំទៅមុខអត់មានថយក្រោយទេដូច្នេះហើយទោះបីលោកអ្នកធ្វើអ្វីក៏ដោយតែងតែទទួលបានផ្លែផ្កាគួរឲ្យទីពេញចិត្តផងហើយការប្រកបការងាររបស់លោកអ្នកមានការរីកចម្រើនលូតលាស់សន្សំសន្សំទៅមុខអត់មានបញ្ហាអាក្រក់ណាមួយកើតឡើងនោះទេហើយការរកស៊ីត្រូវតែប្រឹងប្រែងរកការងារបន្តទៅមុខទៀតទៅប្រសើរហើយចំពោះបញ្ហាស្នេហ៍ប្រស្រីមានភាពផ្អែមល្ហែមឡើយចំពោះគ្នាណាស់មិនចោតជាបញ្ហាធំដុំនោះឡើយហើយសូមលោកអ្នកកុំភ្លេចខមមិនលេខសំណាងគឺលេខ777ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរណាស់នៅក្នុងថ្ងៃនេះសូមកុំភ្លេចខមមិនទាំងអស់គ្នាទេណានៅក្នុងថ្ងៃនេះបាទជាបន្តមកទីនេះចំណល់អលូនីដេកើនៅក្នុងឆ្នាំរោងបាទជោគជាតរិស័យរបស់អលូនីបាននៅក្នុងថ្ងៃនេះឃើញថាល្អជាមធ្យមបាទនៅក្នុងថ្ងៃនេះផងដែរគឺលោកអ្នកមានការសមាជិកសប្បាយកាយគូសមហើយទោះបីធ្វើអ្វីតែមានភាពស្រស់បំព្រងជានិច្ចហើយចំពោះការរស់នៅក្នុងថ្ងៃនេះមានការរីកលូតលាស់សន្សំសន្សំទៅមុខហើយការប្រកបការងារតែងតែទទួលរងសម្ពាធច្រើនបន្តិចតែក៏មានភាពសុខដុមល្អប្រសើរបើជាលោកអ្នកប្រកបមុខរបររកទីជួញដូរជួបលើបញ្ហាប្រទាំងប្រទើច្រើនហើយផលកម្រៃទីសល់នោះក៏ហូរចូលដល់ភាពតានតឹងណាស់ហើយរីការធ្វើដំណើរទៅជាទីឆ្ងាយជួបភាពសក្រមនៃសមមួយដងហើយរីឯបាទបញ្ហាស្នេហាប្រុសស្រីកំឡោះក្រមុំឬពូម៉ាម៉ៃក្តីវិញនោះនឹងមានភាពល្អចំពោះគ្នាមិនមានបាទរឿងរ៉ាវអាក្រក់ណាមួយកើតឡើងនោះទេប៉ុន្តែហើយសូមលោកអ្នកទីណាកុំភ្លេចខមមិនលេខសំណាងបាទគឺលេខ779ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរណាស់តែសូមកុំភ្លេចខមមិនទាំងអស់គ្នាដើម្បីនាំមកនូវភាពហុងស៊ុយល្អប្រសើរបាទបន្តមកទីនេះចំណល់អលូនីដេកើនៅក្នុងឆ្នាំម្សាញ់ដួងរិស័យរបស់អលូនីបាននៅក្នុងថ្ងៃនេះឃើញថាល្អជាមធ្យមបាទនៅក្នុងថ្ងៃនេះ លោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែសម្រេចនៅក្តីបំណងប៉ងប្រាថ្នាសម្រេចប្រកបកិច្ចការងារទទួលបាននូវភាពជោគជ័យហុងស៊ុយល្អប្រសើរណាស់នៅក្នុងថ្ងៃថ្មីឆ្នាំថ្មីចូលមកដល់នេះហើយលោកអ្នកធ្វើអ្វីតែងតែទទួលបាននូវជោគជ័យហើយបការរកស៊ីផ្លូវទឹកផ្លូវគោផ្លូវកាសក្តីក៏ទទួលបាននូវផលកម្រៃគ្រាន់ជាទីពេញចិត្តមិនមានឧបសគ្គរាំងស្ទះនោះទេហើយសូមលោកអ្នកបាទកុំភ្លេចខមមិនលេខសំណាងបាទគឺលេខ999ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរណាស់នៅក្នុងថ្ងៃនេះបាទបន្តមកទីនេះចំណល់អលនេះដែលកើតនៅក្នុងឆ្នាំមមីជោគជតារិស័យរបស់អលនេះបាននៅក្នុងថ្ងៃនេះឃើញថាស្រុតចុះបាទនៅក្នុងថ្ងៃនេះយន្តរបស់លោកអ្នកបានធ្លាក់ស្រុតចុះលហើយធ្វើដំណើរជីវិតរបស់លោកអ្នកបានជួបនៅភាពប្រទាំងប្រទើមួយចំនួនត្រឡប់មកវិញមិនមានអត់បញ្ហាអាក្រក់ណាមួយមកកើតឡើងនោះទេប៉ុន្តែសូមលោកអ្នកខមមិនលេខសំណាងដែលជាលេខហុងស៊ុយនោះគឺលេខ999ទីនឹងដែលជាលេខសំណាងហុងស៊ុយសូមកុំភ្លេចខមមិនទាំងអស់គ្នាហើយចំពោះឯបញ្ញាស្នាប្រុសស្រីកំឡោះកំមុំក្នុងក្រុមគ្រួសាររបស់លោកអ្នកមានភាពស្រស់ស្រាយផ្អែមល្ហែមល្អណាស់មិនមានឧបតៈអ្វីមួយមករាំងស្ទះយាយីនោះទេហើយការធ្វើដំណើរក៏ដូចនេះដែរជួបតែសេចក្តីសុខក្សេមក្សាន្តនៃសំមួយដងមកជាបន្តមកទីនេះចំណល់អលនីកើតនៅក្នុងឆ្នាំមមែឆ្នាំមមែជោគជតារិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះឃើញថាល្អជាមធ្យមបាទនៅក្នុងថ្ងៃនេះលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យល្អប្រសើរមួយចំនួនលាយឡំនឹងភាពតានតឹងចូលមកដល់ដោយឡែកលោកអ្នកត្រូវតែប្រឹងប្រែងទេណារាល់ការប្រកបការងាររបស់លោកអ្នកបន្តទៅមុខទៀតទើបជាការល្អប្រសើរបំផុតមិនមានបញ្ហាអ្វីមួយមករាំងស្ទះនោះទេហើយបើការរកស៊ីត្រូវតែប្រឹងប្រែងទាំងអស់គ្នានាំនូវភាពជោគជ័យហើយកិច្ចការប្រកបការងារអ្វីៗត្រូវតែប្រឹងប្រែងនាំនូវលៀបសំណាងល្អបរិបូរណ៍ហើយរាយការណ៍ធ្វើដំណើរទីនេះត្រូវមានការប្រុងប្រយ័ត្នប្រយែងឲ្យបានខ្ពស់ទៅប្រសើរហើយសូមលោកអ្នកកុំភ្លេចខមមិនលេខសំណាងគឺលេខ777ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរណាស់នៅក្នុងថ្ងៃនេះបាទជាបន្តមកទីនេះចំណល់អលនេះដែលកើតនៅក្នុងឆ្នាំវកជុកចតារិស័យរបស់អលនេះនៅក្នុងថ្ងៃនេះឃើញថាស្រុតចុះបាទនៅក្នុងថ្ងៃនេះផងដែរដួងរិស័យរបស់លោកអ្នកបានធ្លាក់ស្រុតចុំលហើយលោកអ្នកធ្វើអ្វីមួយក៏ដោយទីណាមិនសូវឆ្លើយតបដោយសេចក្តីប្រធាននោះទេហើយបើការប្រកបការងារលោកអ្នកត្រូវតែធ្វើការឲ្យអស់ពីកម្លាំងកាយចិត្តទើបនាំនូវភាពផុងស៊ុយសំណាងល្អហើយការរកស៊ីផ្លត់ទឹកផ្លូវគោផ្លូវកាសក្តីទទួលបាននូវផលកម្រៃគ្រាន់ជាទីពេញចិត្តមិនមានបញ្ហាអាក្រក់កើតឡើងនោះទេប៉ុន្តែសូមលោកអ្នកកុំភ្លេចមិនលេខសំណាងទេណាគឺលេខ777ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរណាស់នៅក្នុងថ្ងៃនេះជំរុញឲ្យលោកអ្នកនាំទៅរកភាពជោគជ័យសំណាងល្អល្អប្រសើរទាំងអស់គ្នាបាទជាបន្តមកទីនេះចំណល់លោកអ្នកដែលកើតនៅក្នុងឆ្នាំរកាជោគជតារិស័យរបស់លោកអ្នកបាននៅក្នុងថ្ងៃនេះឃើញថាល្អជាមធ្យមបាទនៅក្នុងពេលនេះឃើញថាដំណើរជីវិតរបស់លោកអ្នកទោះបីមិនមានអ្វីសម្បូរបែបពុំមែនក្តីតែក៏មានអ្វីមួយសម្បូរបែបធ្វើលោកអ្នកមានភាពសុខដុមគ្រាន់ស្រួលចិត្តបន្តិចផងហើយការប្រកបការងាររកទទួលទាននានាទទួលបាននូវផលល្អបង្គួរប៉ុន្តែលោកអ្នកត្រូវចំណាយកម្លាំងច្រើនទើបបានជោគជ័យចំណែកឯការនិយាយស្ដីក៏បីមានការពិចារណាបានច្រើនទើបប្រសើររីលៀបសក្ការៈច្រើនបានការខិតខំប្រឹងប្រែងរបស់ខ្លួនឯងចំពោះទឹកចិត្តពោរពេញដោយភាពចង់ចាញ់ឈ្នះនេះដតីចំណែកឯបញ្ញាសម្រាប់ប្រុសស្រីត្រូវតោងមានការចេះជាស្រ័យគ្នាបានច្រើនទើបជាការល្អប្រសើរបំផុតនាំមកនូវភាពជោគជ័យល្អប្រសើរហើយសូមកុំភ្លេចក៏មិនលេខសំណាងបាទគឺលេខ168ដែលជាលេខសំណាងហុងស៊ុយលោកអ្នកធ្វើអ្វីៗបានភាពជោគជ័យល្អប្រសើរបាទជាបន្តមកទីនេះចំណល់អលនីដែលកើតនៅក្នុងឆ្នាំចជោគជតារិស័យរបស់អលនីបាននៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាននៅក្នុងថ្ងៃនេះលេខខ្សែឌូរិស័យបានងើបឡើងខ្ពស់ដូច្នេះទោះបីលោកអ្នកធ្វើអ្វីក៏ដោយតែងតែសម្រាប់ជោគជ័យដូចកប់បំណងមួយចំនួនត្រឡប់មកវិញជានិច្ចហើយការរស់នៅទូជួបផលលំបាកបន្តិចក្តីតែមានការពុះពៀតែងឲ្យផ្លែផ្កាគួរឲ្យទីពេញចិត្តហើយចំពោះលោកអ្នកបកមុខរបររកស៊ីចិញ្ដូទីចិត្តទីឆ្ងាយថាផ្លត់ទឹកផ្លូវគោផ្លូវកាសក្តីតែងអាចប្រមូលផលកម្រៃគ្រាន់ជាទីកក់ក្ដៅហើយការធ្វើដំណើរជួបតែស្ដីសុខសេមសាននេះសំមួយដងហើយរាយបញ្ហាស្នេហ៍ប្រុសស្រីមានភាពផ្អែមល្ហែមល្អចំពោះគ្នាប៉ុន្តែសូមកុំភ្លេចលោកអ្នកខមមិនលេខសំណាងបាទគឺលេខបាទ555ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរណាស់នៅក្នុងថ្ងៃនេះ បាទជាបន្តបន្តមកទីនេះទីនេះចំណល់អលូនីដេកើនៅក្នុងឆ្នាំកុលជោគជាតារិស័យរបស់លោកអ្នកបាននៅក្នុងថ្ងៃនេះឃើញថាល្អជាមធ្យមបាទនៅក្នុងថ្ងៃនេះផងដែរលោកអ្នកធ្វើអ្វីតែងតែសម្រេចបានជោគជ័យដោយគប់បំណងមួយចំនួនត្រឡប់មកវិញមិនចោតជាមានបញ្ហាអាក្រក់ណាមួយមកកើតឡើងនោះទេហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេរីសុខក្សេមក្សាន្តដូចសមមួយដងហើយរីបញ្ហាស្នេហ៍ប្រុសស្រីមានភាពផ្អែមល្ហែមល្អចំពោះគ្នាអបការរកស៊ីផ្លូវទឹកផ្លូវកោផ្លូវអាកាសក្តីវិញនោះតែងតែទទួលនូវផលកម្រៃគ្រាន់ជាទីពេញចិត្តមានឧបសគ្គអ្វីមួយមករេស្ទះនោះទេហើយនៅក្នុងថ្ងៃនេះបើមានសត្រូវមកពីមុខសូមឲ្យរំលងមកមកពីក្រោយខ្នងវិញនោះសូមឲ្យវិនាសហើយបើមានអាណាប៉ោះក្រោមលើរូបនេះនឹងធ្លាក់ទៅលើរូបគេការប៉ងប្រាថ្នាតូចធំក្តីតែបានសម្រេចដោយក្តីបំណងប៉ងប្រាថ្នាយឺនយូរទាំងអស់គ្នាសម្រេចកិច្ចការងារបាននូវលទ្ធផលល្អប្រសើរទាំងអស់គ្នាតែម្ដងមកមានបញ្ហាអាក្រក់កើតឡើងនោះឡើយហើយប៉ុន្តែលោកអ្នកកុំភ្លេចខមមិនលេខសំណាងទៀតណាគឺលេខ888ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរណាស់សូម share ចេញទាំងអស់គ្នាដើម្បីបួងសួងសូមសេចក្តីសុខសូមសំណាងល្អជាមួយយើងខ្ញុំទាំងអស់គ្នានៅក្នុងថ្ងៃនេះបាទប្រិមត្តបងប្អូនទូទាំងសនិកជនអរគ្នាទេណាដែលបានតាមដានស្ដាប់នៅការទូទីនៅនីតិហរសាប្រចាំថ្ងៃឆ្នាំតេរ៉ាពីជាមួយយើងខ្ញុំនៅតាមបណ្ដាសង្គម YouTube និងតាម Facebook ក្តីទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានឥឡូវនេះយើងមកបញ្ចប់ការទូទីត្រឹមតែម្នេះចោះសូមពុកម៉ែបងប្អូនកុំភ្លេចជួយ like ចុច share ចុចជាវដល់រូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗរាល់ការទូទីជាមួយយើងខ្ញុំឥឡូវនេះយើងសូមបញ្ចប់ត្រឹមតែម្នេះចោះសូមពុកម៉ែបងប្អូនតាមដានជាមួយយើងខ្ញុំនៅបន្តបន្តទៀតជារៀងរាល់ថ្ងៃឥឡូវនេះខ្ញុំបាទសូមអរគុណសូមគោរពលា។